ដោះថ្មីឲ្យទៅកិច្ចការតែអ្នកគ្រូឲ្យមកធ្វើទៅគេនៅខ្លះនៅមួយថ្នាក់កូនកូនកូនទាំងអស់គ្នា កូនមិនតាក់គ្រូឯងពាក់កម៉ាយ គឺសក់ហោបាត់វាជាគំរូដែលមិនល្អលៀបសក់ពណ៌ក្នុងវ័យសិក្សាចង់កូនកូនទាំងអស់គ្នាហាមយកគំរូតាមលោកគ្រូទៅទៅ លើចឹងគ្រូឯងលៀបធ្វើអី មានគេបង្ខំបានឯងគួយចុះថ្ងៃនេះលោកគ្រូនឹងហៅសភៅតាមដាន Christian ឡើងមកគួយកន្លែងនេះ Christian ខែមុននេះជាប់លេខប៉ុន្មាន លេខ12 ចុះខែនេះ 35 មូលហេតុអីជាប់លេខ35 ដឹងផង តែហេតុអីបានខែនេះជាប់លេខ35 Christian លេខ35មែនអ្នកនេះអញ្ចឹងទៅចាំឲ្យត្រូវធ្វើគេ អមរៀន ខែក្រោយយកលេខប៉ុន្មាន លេខ1 យកលេខ1 បាទ 20000រៀលសម្រាប់ជាការលើកទឹកចិត្តបងជួយទឹកចដានយកអូនពីរទៀត Christian ខំបង្រៀននៅលើ បាទ យកទៅផ្លូវតាមដានអញម៉ាក់មើល បាទ អ្នកបន្ទាប់ចាត់ Jessica អូខេ Jessica ចេញមកវ៉ាវ Jessica អង្គុយឡើយនេះខែមុនរៀនបានលេខប្រហែល 9 គាត់ថាខ្លួនឯងបានលេខប៉ុន្មាន 35 ខែនេះ Jessica គឺទទួលបានលេខ1តែ Jessica 1គុំវិញយកស្បើតាមណានឲ្យម៉ាក់មើលមូលហេតុឯប្រហែលលេខ1 រៀនបកាយ តាមបានរៀនអញ្ចឹង Jessica ពិតជាល្អមែនគ្រូដាក់កិច្ចការឲ្យមួយបានល្អរៀនបានលេខ1បាននេះជាគំរូដល់សិស្សដទៃទៀតឲ្យស្រាប់មើលចាត់អ្នកបន្ទាប់ Albert Apple Albert Apple វ៉ាវអង្គុយទៅត្រង់នេះអង្គុយស្រួល Albert Apple បាទ ថាពេលលោកគ្រូពេលខឹងធ្វើយ៉ាងម៉េច វាយ លោកខដឹងមូលហេតុអីបានលោកគ្រូវាយអត់ មកយឺត មកកណ្ដឹងជួសម៉ោង6:45ចូលថ្នាក់ម៉ោង7តែ Albert Apple ចូលម៉ោង8កន្លះមកដល់យូរ Apple ចប់ធ្វើគេ ដេក ដេក Apple ដេក Apple ចប់ដេកសត្វពាត់មកអង្គុយឡើងវិញខែមុននេះចូលលេខប្រហែល 65 ថ្នាក់យើងស្រុកតោប្រហែល 68 អញ្ចឹងខែនេះនឹងចូលលេខប្រហែលអត់ជាប់លេខ68លៀនតាលៀនតាដាក់មិននេះលួចក្រាំមិននេះអត់ប្រព័ន្ធណែស្បើតាមណានយកឲ្យម៉ាក់សញ្ញាឲ្យម៉ាក់មើលលើនៅ បាទ ថ្ងៃច័ន្ទលោកគ្រូនឹងណាត់ជួបអាណាព្យាបាលបងប្អូន ប្រច័ននេះហ្នឹង តាមថ្ងៃអង្គារ មិនទៅដែរទេហ្នឹង ចាំថ្ងៃពុតចាំថ្ងៃពុតមិនខំប្រឹករៀន ដោយសារស្នេហាវង្វេងវង្វក់ មកថ្នាក់យើង ជាប់ដេក មិនធ្វើកិច្ចការ ឆាតញ៉ាស្រី មិនស្ដាប់ពេលលោកគ្រូបញ្យល ពងលេង ចូលចូលទឹកអត់តិចទឹក ខ្លាច់ដាក់ដៃ អាបត Apple រត់តែវិញខំប្រឹងរៀននឹងនៅ យ៉ា កាយទម្លាប់ទាំងអស់ បាទ អូលោកទាំងអស់គ្នាកុំយកកំពុងតាម Albert Apple ទៅនៅ5000លោកគ្រូជូនទឹកស្ដាយយកចំនួន2 ទៅលោកសុំចាចាស្មាននឹងគ្រូឯងធ្វើអីជាងគ្នាចង់សួរគ្រូឯង Albert Apple ទៅទៅវិញអត់មានសុំទេលោកគ្រូនឹងធ្វើការចែកទឹកស្ដាយយកណែអូន